ចាស់យុវជនពីរនាក់ដែលបានយកដុំថ្មទៅគប់ដំបូលផ្ទះប្រជាពលរដ្ឋទាំងកណ្ដាលយប់យកមកដុកអែលចានឹងថាអត់មានការងារធ្វើចាយកដុំថ្មទៅគប់ផ្ទះគេហើយត្រូវសមត្ថកិច្ចនឹងចាប់ខ្លួនបានភ្លាមៗដែរ ចាំមុនពេលកើតមាននៅហេតុការណ៍នេះគេឃើញថាជនសង្ស័យចំនួន2នាក់បានជិះម៉ូតូមកគ្រឿងម៉ាកសេមរ៉ុយ23.5ពាក់ស្លាកលេខភ្នំពេញ 1O 965 45 ជិះមកឈប់ចានៅកន្លែងកើតហេតុមួយសន្ទុះក្រោយមកមិនដឹងថាពួកគេនឹងមានកំហឹងជាមួយអ្នកណានោះទេបានជារឿយយកដុំថ្មទៅគប់ផ្ទះប្រជាពលរដ្ឋរបស់យើងបង្កឲ្យមានការភ្ញាក់ផ្អើលដល់ប្រជាពលរដ្ឋស្រែកឆោឡោរហូតដល់ចានគរបាលប៉ោះផ្សារដើមថ្កូវនឹងចុះមកអន្តរាគមន៍ភ្លាម
ំថ្មគប់ផ្ទះគេអញ្ចឹងចា៎